នេះបាទពីខាងធីមពូម៉ៅបាទក្រុម3បាទពូម៉ៅឥឡូវហ្នឹងធីមពូចែកជាក្រុមហើយបាទមាន4ក្រុមណាបាទមាន4ក្រុមឥឡូវនេះពីខាងធីមពូម៉ៅរបស់យើងឥឡូវយើងងាកមកមើលសិនបាទពីខាងធីម KS បាទមាន The King បាទមាន Fafa អាយ៉ាក្រុមនេះមិនធម្មតាទេបាទតាមនេះពីខាងអាយូអែមកគ្នាយើងអាយ៉ាលោតបាញ់សាហាវព្រៃផ្សៃមែនទេបាទឥឡូវនេះឈ្មោះថាអីគេអីគេនេះលីដូចបាទអានេះឈ្មោះថា XK អាខៀងបាទខ្ញុំជួយឡាជួយ share ពូម៉ៅម្នាក់មកគ្រប់បាទសัตว์នឹងដាក់បានធម្មតាពូអូខេពូឃើញក្របភ្នែកស្មានតែលឺឃើញតែក្របភ្នែកយ៉ាអូនណាស្អាតណាស់ពូដូចជាខានលេងជាមួយគ្នាយូរហើយអូខេក្មួយថ្ងៃហ្នឹងចាំអូនរាំងមួយពូម៉ោង10ម៉ោង10ជួបគ្នាតើឥឡូវនេះទៅខាងXK បាទ XK របស់យើងល្អខ្លាំងមែនតើបាទសួស្ដីបងនេះសួស្ដីអាយ៉ាអ្នកដែលអត់តន់មានក្រុមណាយើងអ្នកអត់តន់មានក្រុមបាទប្រូនេះចូលក្រុម4បរោជាមួយអាហេងបរោប្រូនេះអាយ៉ា1 2បាទតាមនេះមានការបោកអាទីចូលពីខាង XK របស់យើង XK 1 2បានចំនួន3 kill ម្នាក់ឯងហើយបាទបើមិនជាក្រុមនេះចាញ់យើងពូម៉ៅដាក់ក្រុមមួយម្ដងឬក៏យ៉ាងណាទេបាទអាយ៉ាអាយយបាទពីខាងពូម៉ៅរបស់យើងហ្នឹងបាទមានអាចោបាទមានអាឡយបាទមានចេកក៏ដូចជាអេក្រែនអាយ៉ាឥឡូវនេះពីខាងពូម៉ៅរបស់យើងហ្នឹងដូចជាមិនតន់អាយ៉ាបងតកមួយសិនពូមកពីក្រោយអើយណុកខ្លួនទីណុកមួយទៀតអាយឥឡូវនេះយើងមកមើលអេខេងវិញអេខេងរបស់យើងល្អខ្លាំងនេះពីខាងពូម៉ៅរបស់យើងនេះកាណុកមួយទៀតចូលទៅណុកមួយទៀតបាទចូលម៉ែគ្នាស្អាតម្ល៉េះបាទសិតតែបតចូលអូយសិតតែបតមែនណាអើយចាប់ហើយចយធីម KN នេះលយមែននេះយើងលយមែនតែប្រងអាយ៉ាចាញ់គេបាត់ហើយមានធីមបាយលេងទេចឹងហ្នឹងមិនទេម៉ាញ់ចាំមានធីមបាយលេងមកថាចាប់ហើយយើងបាទសួស្ដីអតរសួស្ដីថ្ងៃហ្នឹងទម្លាក់កូនធីមល្មមទេពូចូលអូអញចាប់ហើយយើងគេថាគេទម្លាក់កូនធីមល្មមទេឥឡូវនេះយើងមកមើលពីខាងលីដិតបើយើងចាំនេះទទួលបានចំនួន2 kill នៅក្នុងដៃបាទអែមស្រែមែនតែម្ដងអូចាប់បាត់ហើយយើងចាប់សេណាយធីម KL ហ្នឹងគេយកល្មមមកទេធីម KL របស់យើងអាយ៉ាឥឡូវនេះបាទចាំចាពីខាងពូម៉ៅចុយគួរសាខាមួយបើយើងចាំបើសិនជាចាញ់គេហើយបាទយើងដូរដាក់ក្រុមមួយវិញ1 2មានការបដាច់មួយមានការពូម៉ៅណោះមួយទៀតបាទពីខាងពូម៉ៅរបស់យើងចុយម៉ែក៏លងទុងមកប៉ានោះចុយបាញ់នោះលេនេះអូရှာប់ហើយអែមខ្លាំងពីខាងពួក KL របស់យើងនោះហើយបាទជាម្ល៉េះអាយយព្រោះព្រោះមើលយកមិញដេកមើលឡាយសុកស្រាប់តែឡាយពូមើលវិញអាធូណា2 3ថ្ងៃណាអញចាំឯងអត់មានចាំអញណាឯងដេកចោលឯងរហូតដល់ធូណាអាយជីមបតហ្វមែនលេងមកប្រហែលហ្វមែនចិត្តអូនហ្វមែនចិត្តហើយហ្វមែនបើយើងយកនេះបរិយាកម្មទៀតរបស់យកចូលថាពូម៉ៅអាចឆ្កែហើយយើងនោះហើយអញប្រាហើយចាញ់រាងយុទ្ធផលឆ្នះរាងយុទ្ធផលហ្នឹងណាបាទអូកូនធីមពូម៉ៅអែតែពេសោពាក់កវាយើងមកមើលហ្វាម្ដងហ្វា1 2បោក A2 ចូលសិនអាយយ Foreman មក745ដល់អូនបើអូធីមពូម៉ៅចាប់ទៅដែរនេះយើងអាយ៉ាអាយឥឡូវហ្នឹងញៀនដេកដូចញៀនឆ្នាំអញ្ចឹងអាយ៉ាចាំលេងរ៉ែងជាមួយឲ្យវិញអាយយកមួយឲ្យមើលក៏មកជួយគ្នាបានអូផ្ដាច់ទៅមកមួយទៀតទៅអាយ៉ាត The King ម្នាក់ឯងទេ The King អញជឿលើអា4នេះក៏វាមិនអន់ប្រហែលដែរបាទក៏ថាវាប្រហែលជាវាមិនមកវាអាយ៉ាដាក់2គ្រាប់មួយពីខាង The King 1 2វាដាក់អូដល់បាត់បងទៅក៏លូនខ្លាំងពីខាង The King មកយល់មកហើយមកអែមខ្លាំងពីខាង The King មកយើងប្របែកតកមួយកុំអាយយអែមអាចូអត់មានធីមខ្លាំងសោះមានអាណាខ្លាំងជាងមិនទៀតក្នុង live ពូម៉ៅមានតែមិនទេខ្លាំង idol ពូម៉ៅហើយខ្លាំងចុយ
ก็ถ้ามีนเกย์ประบุเลงน้องจิมปูมีนท็อปวันบังกระบาอันมีนะเบอร์มีนะจิมปูไม่เตอร์แต่มาทำไมมาสู้สไลจันดีสู้สไลมันกูเลยตั้งใจเลยมุดตั้งไอ้เรื่องอะไรไอ้โอ้ยอะไรในปีการปูมาไปเยอะตัวมันจำนวนมือเชี่ยวแล้วน้องได้เอาไม่เอาเกเลนดักสกินช่วยครูนายจังด่ามวยเอาไปรถเลื่อนอายุยังใหญ่ขี้หายตาด่ามวยขนมบุญแน่นั่งมวยปีเมียมากระมใบจังด่ากระมวยโจรวันเลยกระมวยหาขี้เนี่ยมาเตรียมจำหายเหมือนกระมวยปูมาแล้วทีมปูมาบัดมีการใจจีบจีบุญอายุนับปีก็มาได้มวยปีพอได้โยเรียบก็นับปีอายาโกมาได้ช่วยคนไหนมวยโกมาได้มวยปีอะไรนี่มีการเป่าตะกอช่วยมวยเงินมาวิ่งด่ามากระมวยโปอาโจไปยืนโยมาโจปีเดินไปอายาสุดท้ายจันสุดท้ายบ่ายกมันเมื่อไรปูหลังเด็กลูกโอเคเอาคนสุดท้ายบ่าเอาคนว่าสุดท้ายปัญญาปูเบียนอะไรตืออัดปูบางอันตอนมันกองสัตว์เดียวเลยตอนมันเลยเนี่ยจำไงนะปูซองสัตว์ปูชาติประมาณที่มันไอ้นะบีอันละเอาโอเคอะไรนั่นคือท็อปแฟนจานเป็กมวยท็อปแฟนจานเป็กอายาโยอายาปวานังเวียมาเวียการไอ้เก๋อะไรนี่ไปข้ามปูมาไปเยอะมาอาโจยังมาแจ็คคิงแจ็คมวยเปบัดมาในไปข้างคิงแจ็คไปเยอะปูกะโดยขยมเหมือนจังสมโจทีมบานอดจำบานท็อปแฟนสั้นบังชนะโกนทีมปูมาเอาโจปูมาโยได้คอสตอมนะโยได้แรงไอ้มวยปีนที่เจ็บปูมาบังเอาสมรุกพวกมันมีใบบุ้งปรามกรมนั้นสมรุกมันเมื่อนาคมนะครั้งนี้ตกปากจมูกกะโหลท้าวมวยปีอะไรในปีคาเช็ดยังมาเมื่อไอ้แกรนมวยปีโดยเฉพาะตอนในการปากถึงเกิดจะไปเรื่อยแบบเวียงมาไม่สั้นในทางไอ้แกรนโยยายังมีมาโจวิ่งโจมวยปีจะมาในปีคาโจไปยืนอายาไอ้โย่โจโลเชียมาโจปัดก็มาได้โอ้ยนอกยังมาบ่อยบอยในการน็อกไปทางเกณฑ์ซาบุนมวยปีเบาตะกอมวยโคเวอร์ข้างในมาไปคาโจอายาบาตบอสเรามันเขาเทียเราต้องมีการซ้อมใบสมาปัดก็ยังมาแจกอายุอะไรในการบุกมาไปเยอะซอกนี่ติดมันเต้นเวียงมาไปซันรถรถด่าปีกรบปอตะกอมวยโอแอมมันเต้นไอ้แรงไปเยอะตัดทีอายุบานไอตาปูไอ้บังโจทีมไอ้มันทีมก่อนทีมขยมเตปูเวียอันจัดอายาก่อนทีมขยมเตปูเวียอันจัดโอ้อายาไอ้ทีมองมวยยมโดยทมคลังแบบเปอร์โซนจังแต่ที่นี่ที่ร้านที่เชียร์พวกมันได้ปีมาพวกมันกัดใบกราวมวยไปแล้วด้วยนี่คือตัวเซอร์ซีแบบกัดใบกราวน่ารู้ไอ้ทมที่กับมันบางแขมคลังปีอายามวยปีมาจะมาในปีคางเคไอมาเรียงแอนได้เคไอบ่เยอะมันธรรมดาđấy bà giờ mà mơเคียงบ่ไอ้เคียงบ่เยอะมาไปทางทีมเคไอจะถูกมาจำนวนผมเปิดเคียงน้องได้ละอยู่เล่นล้อมันไม่อยู่โอ้ทีมเคไอมันธรรมดาđấy bàทีมเคไอมันธรรมดาđấyอายุมวยปีมาจะมาเนี่ยดักตุงตังก็ลงตุงมามันจำนกก็เลยปูมามวยไอ้ยาไปทางทีมปูมาบ่เยอะแหวะไอ้เยอะแหวะนกมวยในการนกมวยสมาก็เลยเดี๋ยวขึ้นนับปีก็เลยฝ่ามวยปีไปดักตุงตังก็ลงตุงมาไอ้ยาไปทางปูมาก็จะมีปริมาณมาจะมาเนี่ยเมียนปริมาณจะมุดซ้ำมวยอายุปูมาจังปริมาณมาได้ทางเคเอ็นซาปีเนี่ยทางปูมาซ้ำมวยอายุมาไปทางไอ้เคนี่ครั้งนั้นเยอะมาเลยนี่เยอะมาเมื่ออายุมวยปีนี่เยอะมาเมื่อไปข้างลีดเดอร์ไอ้แกลีดเดอร์มวยปีอายุไปข้างพวกมันซาแจ็คมวยบ่มวยตัวนึงปีแจ็คไปเยอะมาอายาดารอนี่เยอะมวยปีรถม้าโดยเฉพาะมันตอนเคยแจ็คนี้บ่เยอะอายาในการจับโตรมวยแจ็คมวยปีอายแจ็คด่าปุ้งปังก็ลงตรงมันปุ้งปังรับมวยหนอกมาแจ็คแจ็คมวยปีบอลตะกอช่วยที่นี่ไอ้เมาแจ็คมวยปีสีตะโกนมาได้สีตะเหาะลางมาเลยเว้นปลายยอแจ็ค
អាយូអែមកខាងអាចេះផ្ដាច់យកកូនអាយ៉ាមានការឡើងមកលើមួយហោដាក់2គ្រាប់ចុយម៉ែអើយអូអាចេះក៏អាពួនល្អចុយម៉ែចេះក្រុម2ឈរជើងឲ្យសំខាន់ណាស់ហៀម៉ៅអ៊ីសាត់ជាមួយនឹង A2R បាទហ្នឹងតាមពេលវេលានឹងមកកំណត់ព្រមអាយូចាប់ឲ្យឈិនពូម៉ៅទេពូម៉ៅចាញ់ទេទៀតហើយបាទពូលេងរែងយប់មិញសប្បាយអត់ពូសប្បាយអូលេងយប់មិញសប្បាយចុយមកពូម៉ៅបាញ់អូអែមប្រោយបាញ់យប់មិញទៅនិយាយថាទឹកដីឥឡូវវាឡើងហ្មងទឹកដីឡើងប្រោយនេះយើងមើលទៅឈ្នះអត់ឪមើលទៅអត់ឈ្នះទេអូអត់ឈ្នះទេអាយ៉ាយើងមកមើល The King ចុយម៉ែយូយអែមបុកអាទីចូលមួយសិនអាយ៉ាប្រយ័ត្នកុំឲ្យជើមិនក្រុមមួយបើហ្គេមក្រុមមួយអាណា slow កុំលេងនេះយើងមកបរេអត់ហើយបើ slow កុំលេងមកកុំឲ្យចាញ់គេដាច់ខ្មាស់គេនេះយើងមួយពីរទៅបើយើងលេងមិត្តភាពបើយើងចាញ់គេពេកក៏វាមិនសូវសប្បាយចិត្តយ៉ាងនៃការដាក់មួយទៅលើហ្វាមួយពីរហក់ដាក់យោយេយ៉ាយោដាច់មួយហើយបាទចាំនេះពីខាងហ្វាបើយើងឥឡូវនេះបាទអាយ៉ា The King មួយពីរដាក់ជាមួយនឹងពូម៉ៅបាទក៏លុងទុំម៉ាំងពុំប៉ាំងអាយ៉ាយោយេយ៉ា12ទៅដល់ The King ម្នាក់ឯងទេបាទចាំនេះចុយម៉ែអាយូយក្រុម3បើយើងអរតែតាមយើងក្រុម3ដាក់ឈី3ទៅ5ដាក់ទូណាមួយមើលអត់មានទេទូណាអត់ក្រុមទេទូណាអត់មានក្រុមទេណាអ្នកដែលអត់មានក្រុមបាទពូម៉ែអត់មានសម័យថាបានលេងណាគឺយើងពូនិយាយឲ្យហើយណាបាទបើតើតាមានក្រុមនេះយើងមកប្រួយពេជ្រសួស្ដីពូខ្ញុំមកថ្មីបាទសួស្ដីអូនកុំភ្លេច follow page មកជួយ like ជួយ share ពូនៅពេលដែលអូនបាន top fan និងបានលេងមួយកាតនៅក្នុង live ពូម៉ៅ free តែម្ដងតើអូខេបាទចាំនេះពីខាង X-Ren របស់យើង1 2ស៊ូកូនម្ដាយចៃម៉ែ slow 2នាក់3នាក់4នាក់ឥឡូវហើយកូនម្ដាយបោកអាទីចូលសិនឥឡូវនេះបាទពីខាងអាឡុយបាទចាំនេះយើងមកមើលអាចែកយើងមកមើលអាចូលបាទចាំនេះពីខាងចូលរបស់យើងនៅទុកបានចំនួន2 kill នៅក្នុងដៃដែរបាទមិនធម្មតាប្រហែលទេហើយអូយក្មួយពូសិនណាលេងសិនណា1 2បោតកកមួយដាក់ថែម2គ្រាប់មួយសិនអែមស្រែមែនតើដល់បាទចាំនេះ1 2បោតកកដូចជាមិនតមានការប៉ះទឹកមួយអាចូលមួយអាចូលបើយើងដូចជាមិនតប៉ះទេបាទយើងមកមើលពីខាងបយអាឡុយ1 2បាទនេះអាយ៉ាចូលមកក្នុងផ្ទះហើយបោកតកកមួយអូយជាប់តកកហើយអាយ៉ាកូនម្ដាយចូលក្នុងតកកអញ្ចឹងប្រយ័ត្នស៊ីនំគ្រក់បាគេឡើយហើយ1 2អាយ៉ាវាងទៅវាងមកលោតឡើងលើតកកឡើងចុះឡើងអត់ឡើងអាយ៉លោកអាណាគេឡើងទៅលើមកពុំប៉ាំងដាក់2គ្រាប់មួយដាក់2គ្រាប់នៃការស្នប់មួយបាទទៅលើគេ1 2បាទនេះដាក់ទូទាំងទៅដល់ចុយម៉ាស់ណុកមួយផ្ដាច់យកកុំណាឥឡូវនេះខំណុកមួយស្មាអាយ៉ាណុក2អូពីខាងគេផ្ដាច់ទៅកុំណាផ្ដាច់នៅសល់មួយពីខាងពុកម៉ៅយើងជួយគ្នាបានហើយអែនហ្វ្រេនមកតែម្ដងមក1 2ដាក់ទូអាយូសល់មួយឯបាទនេះរតនាទេបាទពីខាងលីដូចអាយ៉លីដូចបើយើងពុំតាំងអូលីដូចរតនាទោះជាលីដូចមានស្លាប់ផងក៏រួចដែរដាក់មកក៏ដាក់លេខទៅដែរអូចង់ភ្លក់ធីមអ្នកខ្លាំងក្នុង live ពូបាញ់ឲ្យឈ្នះនេះបាញ់ឲ្យឈ្នះពូម៉ៅដូរដាក់ពួកក្រុមមួយចូលហើយពូម៉ៅឥឡូវមាន 3-4 ក្រុមបាទអាយូសួស្ដីផងគេបាទសួស្ដីអាពូស្គាល់ខ្ញុំអត់បាទលូវីនស្គាល់តើអូប្រូខ្ញុំបាន top fan เพจមួយទៀតបានហើយខូចហើយតែគ្នាយើងអ្នកដែលបាន top fan បានលេងក្នុង team ពូម៉ៅ free នេះយើងណាបាទបាន top fan ឆាតមកពូអាបកាច់នេះលេងចេញទៅឆាតជាមួយស្រីលេងចេញទៅឆាតជាមួយស្រីអូយអត់យល់ទេបាទអែមឆ្ងាញ់អាបាញ់សាក់សពគេហ្នឹងចោលយោយមកអាទីចូលហើយបាទមិនតាន់បានបើចេញបញ្ជីឲ្យបាញ់សាក់សពទេអូយកុំលេងបាញ់សាក់សពគេ1 2ឥឡូវនេះពីខាងយើងងាកមកមើលពីខាងអាចេកយើងមកមើលX-Ren 1 2បាទនេះមានការបោកអាទីបោកតកមួយអាយ៉ាណុកមួយកុំណាដាក់យោជួយមកហើយអាយោអូចុយម៉ែកុំណាគេជួយកុំណាហើយមានការណុកមួយទៀតដល់ពីខាង
ពីខាងគេអីខពីនេះមួយពីអាយ៉ាទុំតាំងក៏លំទុំមកយោវិញបងអាយ៉ាយោអែមកអើផងមួយអាយ៉ាពីខាង KA បើយើងមានអារម្មណ៍ថាតក់ស្លុតហើយគឺយើងមក KA បើយើងមានការញ័រដៃហើយប្រហែលតកមួយបាទពីខាង Xren មួយពីបោក RT ចូលហើយបាទអើយបើចាញ់ថ្ងៃហ្នឹងស្អែកដាក់គីឡូមកហើយចុយមកហើយកុំរាយអូយនេះគ្រាន់តែជាក្រុម3ណាក្រុម1ក្រុមអីទៀតបាទសួស្ដីអូនបាទវាយ not អើយបាទសួស្ដីអូនឯងយក top fan មួយទៀតមកបាញ់ជាមួយធីមពូម្ដងទៀតមើល not អើយអើយ1 2បាទនេះបាទពូម៉ៅបាទអាយ៉ាល្អគ្នាយើងបាទល្អណាស់ឡើងងាកមកមើលអាលយម្ដងបាទច្បាស់នេះអែមត្រែងទៅហៅមែននោះហើយចង់និយាយថាធីមពូឥឡូវអាចពូបង្កើតឲ្យតែល្ងាចច្រើនណាស់តាអត់ចង់និយាយមក3ឯងពូបើកឲ្យលេងជាមួយធីមគេមកសបាយវាតែងដៃរហូតរាល់ថ្ងៃណាមួយថ្ងៃ4 5 6ការដែរអញ្ចឹងណាតអូខេបាទនេះ1 2អាលយបើយើងមកអាយ៉ាអាយោយ៉ាបោក RT ចូល1 2ពីខាងលយអាលយ1 2ចាំនេះបាទចាំចេះបាទអាយ៉ាអាយោបោកតកមួយពីខាងលយយកមកមើលអាចោអាយោមិនជ្រុះគ្នាអាយ៉ាដូចជាមិនតន់នឹងការប៉ះសង្កេតទេបាទពីខាងពុកម៉ែរបស់យើងយ៉ាងតាមទៅលើធីម KS ហើយបាទ KS បាន5ស្មើអាយ៉ា KS របស់យើងមានអារម្មណ៍ថាភ័យគ្នាណាបាទ KS របស់យើងមានអារម្មណ៍ថាភ័យហើយញ័រដៃហើយ KS របស់យើង11អាយុ11អាចែក1 2បោះតកមួយអាយ៉ាវៀងទៅមកខកដាក់2គ្រាប់មួយអត់ត្រូវទេ2គ្រាប់ហ្នឹងខ្លួនឯងអាយ៉ាសល់2 3យកមើល Xren 1 2បាទរត់ចូលក្នុងផ្ទះហើយឡាពីខាងពុកម៉ែសល់1ដាក់2គ្រាប់ដាក់មួយអាចែកយកផ្ដាច់កុំណាហើយបោះតកអាណាស់នោះយូអាណាចង់បាញ់ជាមួយនឹងកូនទីមពូដែរអត់ទេបាទសួស្ដីរ៉ាអែមបាទធីមិចបើសិនជាមានគេឲ្យចាប់គូបណ្ដាញលេងជាមួយធីមគេអត់ពូម៉ែចាប់ឲ្យចាញ់ចេញសេវានេះយើងធីមិចហ៊ានអត់អូយ2 1 2បាទនេះអែមស្រែមែនតែម្ដងបាទចាប់ធីមហ្នឹងដល់ Foreman បាទ VS M5 Foreman VS M5 បាទចាញ់ចេញសេវាគ្នាយើងណាបាទយោ Foreman ថ្ងៃហ្នឹងបាន2ការហើយអាយ៉ាពីខាងពុកម៉ែរបស់យើងមកចាំចេះបាទអាយ៉ាយោសេហើយអាយ៉ាបោក RT ចូលសិនបាទចាំនេះ1 2យប់មិញមានគេឲ្យ challenge ពុកម៉ែទេបាទអង្គុយថ្ងៃហ្នឹងបើមិនជាមានអ្នកអង្គុយដាក់ challenge 5 kill 1រៀលទៀតនឹងជាសប្បាយចិត្តមិនទេ1 2បោក RT ចូលសិនបាទពីខាងអេខៀងបើយើងទទួលបានចំនួន8 kill បាទគូនេះអែមគ្នាយើងអែម1 2បាទនេះវៀងទៅវៀងមកមួយសិនអាយ៉ាអាយោបើចាញ់ដាក់លេខទី1ទៅ2នាក់បានហើយអាយោមកចេះមកពីខាងពុកម៉ែរបស់យើងដូចជាមិនណយប្រហែលដែរទេបាទចង់ដាក់ដែរឲ្យវាសងសិនឲ្យអស់ចិត្តដែរអូណាជិលđâuដូចគូនេះដូចជាបកិបកិតដែរអូណាចាំមើលអាយ៉ាយេអាយ៉ាវៀងទៅអេខៀង1 2មិនតន់មានការប៉ះទង្គិចអ្វីទេអាយ៉ាពីខាងពុកម៉ែរបស់យើងហ្នឹងបាទអាយ៉ានៅឆ្ងាយមែនទេបាទអាយ៉ាយោមកដាក់មួយពីខាងពុកម៉ែដាក់2ចុយមកចាញ់គេបាត់ហើយអូយចុយមកតាមគេបាន5ហើយអូយចាប់ហើយសល់មួយទៅហើយពុំប៉ាំងក៏លងទុំមកដាក់ជីងចុយអូអាចកោនេះយើងចាញ់គេហើយនេះយើង